ສະຫຼາດສາຈິດໃໝ່ປະມັດຂອງຊ្នាក់ນິຍົມສະໝັງບໍ່ຈົກນີ້ໃນເລື່ອງການວິທີການຈັບຊ្នាក់ນິຍົມສະແນງອາສົມຈະຽບຊູທາດອກນິຍົມສະຫນາຂອງເຈືອງມີການຝ່າຍບັນຕໍຕໍແຕ່ມະດອງວ່າເປັນການຝ່າຍຕໍຕາມລະຍະບັນຈົກໂຕໂຕແລະສະໝັຍຫອມນີ້ຈັບປີມອງ 8 ປີຕະອອກນີ້ຄືວ່າສົງກຶດຍຸດທິທໍແຕ່ມະດອງສໍາລັບລູກແຕ່ຈົນອັດຕາປະປອນໂທລະສັບສະໝັນໂມບາຍປະປອນໂທລະສັບມັດໂຟນລູກແນ່ຄວັນຕະຄອນປະກັນໃນ 6 ប៉ាយទេបងបាទបងទៅកូនទៅពុននៅភ្នំពេញនេះទេបងបាទបងទៅពុនហើយលេងឈ្នះជាលើកទី3បានហើយទី1ហើយបាទអរគុណច្រើនបងបាទឥឡូវនេះសូមជឿទៅលេងបងប្អូនជាទឹកប្រាក់ចំនួន4លានរៀលបាទជំរាបសួរបាទអរគុណច្រើនបាទសូមអបអរសាទរបងស្រីបាទនេះគឺជាទឹកប្រាក់4លានរៀលបាទ បាទសូមអរគុណទុកជាទុកសាវរីមកប៉ោះពីប៉ោះបងស្រីខ្លាញ់ណាជួនអតីតជនរបស់យើងហើយរៀនត្រីនេះមានលេខជួនទេបងឯនេះបាទលេខទេបងណាបងបាទសូមអរគុណបាទបាទអរគុណច្រើនមួយមានលេខមួយដែរលេខ10សូមជឿចាក់ចូលបាទចាក់ចូលបងណាបាទដល់ស្នោះចេញចាក់ចូលភ្លួកបាទខ្សែទុកកន្លែងនេះសិនបាញ់អាបាទបាទមកពណ៌ដុល្លារដែរទៅពេលបងបាទហើយនេះគឺជាប្រអប់ទី2ដែលមានដល់ 3 ឬយល់ហើយបាទជំរាបជូនប្រិយមិត្តជាជាដល់ទៀតថាស្នងនាងសំណាងមិនមានការខ្វាយបន្លំទេបាទចាប់ដោយដៃអតិថិជនពុតពុតតែម្ដងអរគុណពេលដែលលោកអតិថិជនរូបណាឈ្នះគឺមានឱកាសមកចាប់ផ្ទាល់តែម្ដងចា៎នេះគឺជាប្រអប់ទី4ដែលមានលេខ36របស់លេខ30 9បាទសូមជឿចាក់ដល់បងបាទប្រិយមិត្តនេះកញ្ញាជាទីគោរពដែលកំពុងតែមានសញ្ញាណោប្រមួយ34ក្នុងដៃសូមរួមចាំទីអស់គ្នាបាទ បងប្អូនចាស់បងណាបាទកូនបងប្អូនទុកពីកូនបាទកូនឲ្យសុខបាទលោកបងប្អូនថាអូចេញតែក្រាស់ក្រាស់អត់ចេញស្ដាប់ជើងក្រាស់ទេបាទក្រាស់ទៅលើសំណាងរបស់លោកលោកស្រីនាងកញ្ញាទេបាទមិនមានម៉ាស៊ីនអីចាប់មិនមានម៉ាស៊ីនបាញ់ទេបាទបងប្អូនលោកស្រីបាទសូមជឿចាស់បាទប្រិមិត្តជំនឿជូនថា ទឹកប្រាក់ដល់ច្រើនសន្ធឹកសន្ធាប់ពីឆ្នោតនេះនាំសំណាងកំពុងតែរោងចាំលោកអ្នកបាទអ្នកដែលមានសំណាងជាម្ចាស់ទឹកប្រាក់ដល់ច្រើនសុំសំណាងទៀតឲ្យលោកសុំបន្តិចទៀតបាទឲ្យលោកឲ្យលេខរបស់យើងបាទចាក់សំណាងថ្មីចាបាទលោកចង់គេសំណោហ៎បាទចាអរគុណច្រើនបងស្រីត្រៀមនឹងចាប់រាប់លោកតូបាទបោះសំណាងជូនអតិថិជនរបស់យើងសម្រាប់ពេលនេះដល់តទី1បងស្រីលើកដៃពោះពោះចាប់យកមិនបាត់តទេចាចាប់តែម្ដងបងចាប់យកតែម្ដ
pí bà. Lô tô tí pí chỉ bằng con tiền. Bóng srei xong mà lấy nào. Rộp lô tô tí pí ba tờ lê lê. Lê tờ lê lê. Xàm sắp cốt bà. Lê ni lô tô tí bay. Lô tô tí bay ba tờ lê lê. Lê hai ba tờ lê lê. Đọc bà bay bà. Xong lô tô tì buôn bóng. Lô tô tì buôn bóng đấy bà. Bóng bạch cho bơ lô tô đến thịt ấy thì bóng bạch chạc đây. Bán tê lê lê. Đang tích bán tê lê lê. Pram bà đây ông xui. Lô tô tì pram. Lô tô tì pram bà. Bán tê lê lê. Bà chạc bà nói riêu tới lắp bà. Đang hồi bán tê lê lê. Bây bà. Lô tô trong trời. Lô tô trong trời. Bạn. Lẹ từ lên từ màn kế. Và rô chăm. Tiếng ngọt đĩa bạn. Rô lên từ nát khơi thôi. Ba từ lên lên mà phơi bay bạn. Ở con sẽ đây chung được đi. Và bây giờ cái nhà kia tìm lúc. Nhưng mà tôi phải chạy ra lô tô dưới. Mình lên trọng phí. Sạm giấc. Đọc trọng bấy. Prám. Bấy nâng lên mà phải bày. Lô đây chạy tìm được như chăm sông. Không nào được lạc sân. Vẹn ra chụp những chiếc bánh to tiệt.